អញ្ចឹងបានថាបងប្អូនណាចិញ្ចឹមកូនណាឥឡូវហ្នឹងគាត់មានពេលវេលាគ្រប់គ្រាន់សម្រាប់យើងគាត់ចង់ឲ្យយើងនៅក្បែរគាត់ថែរក្សាគាត់ប៉ុន្តែយើងជាម្ដាយយើងអត់មានពេលវេលាសម្រាប់គាត់ទេឥឡូវហ្នឹងបច្ចុប្បន្នពួកយើងមានពេលគាត់ត្រូវការរកលុយរកប្រាក់ដើម្បីចិញ្ចឹមគ្រួសារនិងគ្រប់គ្រងទៅដល់គាត់ប៉ុន្តែថ្ងៃមុខយើងមានពេលវេលាគ្រប់គ្រាន់សម្រាប់គាត់ពេលដែលយើងចាស់ទៅប៉ុន្តែគាត់អត់មានពេលវេលាសម្រាប់យើងទេព្រោះអីពេលហ្នឹងគាត់មានមិត្តភក្តិរបស់គាត់គាត់ត្រូវការចេញទៅសង្គមខាងក្រៅអញ្ចឹងគាត់អត់មានពេលវេលាពេលវេលាគាត់ឲ្យយើងខ្លីមែនទែនសម្រាប់យើងអញ្ចឹងតន់ដែរអាចទៅថែរក្សាគាត់បានគួរតែផ្ដល់ការស្រឡាញ់ថ្នាក់ថ្នមមើលថែការពារគាត់ឲ្យបានច្រើនកុំឲ្យនេះកូនស្រីពៅរបស់ខ្ញុំពីរួមទៅរងថ្ងៃហ្នឹងខ្ញុំអត់សូវមានពេលសម្រាប់គាត់ទេយើងត្រូវការធ្វើការប៉ុន្តែបីណាដល់ក៏ខ្ញុំឆ្លៀតទៅមើលគាត់ទៅលេងគាត់ហើយយ៉ាងហោចណាស់ឲ្យបានច្រើនដងក្នុងមួយអាទិត្យដែរ។